ខៀវកាលឆ្កៀលព្រះនេត្រាឲ្យអនព្រាមណាកាលជាស្ដេចនាមស្រីភីរាចងសំរាច់ឲ្យបានសារពេជ្រសង្ស្ដាចាពណ៌លឿងកាលអាសាច់ធ្វើមាសបិទលន់អង្គព្រះពុទ្ធបដិមាព្រះអិនជាជាងឆ្នៃរចនាថ្វាយពោសាធុការពេញផែនដីក្រហមជាពណ៌ឈាមបេះដូងស្គៀលពីដើមទ្រូងដោយគ្មានខ្មីបិណ្ឌពើពួខំព្រះចានីគង់រួជីវីជាស្បាយទៅពណ៌សឲ្យទៀនដំរីសមង្គលបវមាឆ្អិនឆ្អៅត្រូវរាបនដេញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងបាតលោហិតសាច់ម៉ាំងសាំងអាសាញ់ខ្លួនតាំងដូមានដាកាលយ៉ាងវាចាប់បរិភោគក្តាជីវិតមេដារួវឹងក្មីផ្លេចពុនរាយកាលជាទំសាយឲ្យទៀនពុំស្ដាយជីវិតអីលោតចូលភ្នួភ្លើង។